ចាសសួស្តីលោកអ្នកនាងមនអ្នកស្ដាប់វត្តជូខ្មែរពិភពលោកជាទីគោរពរាប់អានចាសថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វត្តជូខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ11រោចខែអាសាឌឆ្នាំរកានុបស្សៈពុទ្ធសករាជ2055ហកសិមួយត្រូវនៅថ្ងៃទី15ខែកក្កដាគ្រិស្តសករាជ2015ចាលោកអ្នកនាងនិងមនអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ ភិបន្តនៃបទសម្ភាសន៍របស់លោកហងចក្រាបារមីជាមួយជនលីរ៉ានៀមស្ដីពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាតាមដោយនេតិសៀវភៅអង្គការជំនណាអានដោយលោកសានសវិតរួចហើយមាននេតិតន្ត្រីប្រចាំថ្ងៃនេតិចំណេះដឹងទូទៅរៀបរៀងដោយអ្នកនាងសៀនកិត្យាបន្តមកមាននេតិវប្បធម៌ខ្មែររៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះ រៀបរៀងដោយលោកសានសុវិតចាសជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាគបន្តនៃបទសម្ភាសន៍របស់លោកហងចក្រាបារមីជាមួយបុរសនិរនាមស្ដីពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលមានយួននៅពីក្រោយចាសសូមអញ្ជើញស្ដាប់ដូចតទៅ ចឹងវាត្រូវតែវាក្រែងអំណាចនឹងត្រូវតែក្រែងតែខ្ញុំមានជំនឿនៅខាងអង្គការសហប្រជាជាតិក្តីនៅខាងអឺរ៉ុបក្តីខាងអាមេរិកក្តីគេថាគេមានជំនឿថាដាក់តាមអំណាចវាមិនអាចធ្វើបានយូរទេបាទមានខាងនោះដែរធ្វើទីក្រុមជាបៃហើយវាធ្វើសពវ័យដូចជាវាចងខ្លួនវាហើយដូចជាវាចាក់សាំងដឹកខ្លួនវាចឹងហ៊ុនសែនហ្នឹងណា ហ៊ុនសែនត្រូវរើប្រជុំបាយយ៉ាងម៉េចត្រូវនិយាយជាមួយប្រជាជនប្រជាជនឲ្យប្រជាពលរដ្ឋឲ្យយល់ហើយជួយសង្គ្រោះប្រជាពលរដ្ឋឡើងវិញឲ្យប្រជាពលរដ្ឋស្រឡាញ់ឡើងវិញអានឹងបានហ៊ុនសែនបាននៅបានរស់ឡើងវិញបើតាមខ្ញុំគិតមើលណាប្រជាពលរដ្ឋទូទាំងប្រទេសមកឲ្យទូទាំងពិភពលោករបស់ហ៊ុនសែនណាសក្តិណៈបព្វជិជនណា ណាប់ជាជំនន់ត្រូវរំលាយចោលនៅពេលអាណត្តិឆ្នាំ2013ដែរបើតាមព័ត៌មានអង្គការសហជីវិតដែលអង្គការត្រូវរដ្ឋបាលក្តីទូពិភពលោកក្តីនេះគេថាណាប់ជាជំនន់ត្រូវរំលាយចោលនៅពេលនឹងបើកំពេចចោលបើត្រូវសូមឲ្យមានបង្កើតនៅក្នុងទឹកដីកម្ពុជាតរទៀតអានេះតាមខ្ញុំជីករ៉ព័ត៌មានខ្លះៗហើយ ចឹងខ្ញុំជឿថាប្រជាពលរដ្ឋយើងត្រូវតែខំប្រឹងទាំងអស់គ្នាឡើងណាខំប្រឹងណាប៉ាជិះណាប៉ាជិះជន់នឹងបើយួនណាបាទបើយួនហ្នឹងទៅយួនដែលបង្កើតឆ្នាំ613ចាំតបាដកបាទវាបង្កើតឆ្នាំ1 ដល់ឆ្នាំ2ចឹងប្រជាពលរដ្ឋយើងត្រូវតែជ្រាបរឿងហ្នឹងត្រូវតែដឹងរឿងហ្នឹងចឹងពេលបោះឆ្នោតឆ្នាំ2018ហ្នឹងត្រូវពេលហ្នឹងហើយអន្តរជាតិគេចូលហើយអន្តរជាតិគេចូលទៅរៀបចំម្ដងទៀតហើយ ណាខ្ញុំជឿអញ្ចឹងហើយយើងថាប្រជាពលរដ្ឋយើងនៅក្នុងស្រុកត្រឹងទាំងអស់គ្នាឡើងទៅខំឡើងណាឈប់តើជាគ្នាអានេះគេហៅថារដ្ឋបាលត្រូវស្រុកអានេះអ្នករៀបធ្វើបដិវត្តនិងបាក់ផ្សេងៗនឹងបើឈ្លោះប្រកែកគ្នាអីចាប់ដៃគ្នាទៅចាប់ដៃគ្នាទាំងអស់គ្នាទៅបដាក្តីបដាក្តីគេថាយើងមានតែបាក់មើលនេះជ្រុងណា ជំរុញឲ្យគណៈបកសង្គ្រោះជាតិដឹងច្បាស់ទៅណាបើឆ្លះឲ្យធ្វើការបង្កើតឲ្យដឹងយើងសំដងយើងលេងវិញយើងជំរុញទៅទាំងអស់គ្នាទៅជំរុញបាទបាទណាបាទពីព្រោះអន្តរជាតិគេទទួលស្គាល់ថាគណៈបកសង្គ្រោះជាតិទេចឹងក្បាយយើងទូទាំងពិភពលោកទូទាំងប្រទេសយើងជំរុញឲ្យជាប់មកបើឆ្លះឲ្យធ្វើការបង្កើត อันนั้นยืนสรวนเลยวิ่งนั่นยืนสรวนเลยวิ่งไปยึดกึศยังเตะบาดบาดบาดท่าบันจันเตะไปยึดกลับไปนั่นบอกไงนั่นยังออกคนเจียบรอดมวยจุ่นนั่นแล้วแก้วตีนั่นกบันแก้วตีนปกรุกคลังนี่นะบานเสียกระดองสกีอเมริกาเนี่ยคันตรายที่คอเนี่ย
Yeah, lấy nó xem là gì cũng vậy. Đã đã cái kia chui, ai à đây ông ca bị phục luôn cái chui á, bả bả lên trục lại được á. Nâng bê từ lát tư thứ ca bác sĩ đang đối xa bị bỏ đá bảy đơn. Hãy chẳng mơ vì chán nhớ vì thương mục dẫn bách chẳng mơ phụ vì được vì được bách thế. Chán nhớ. Vâng. Chán nhớ. Ê, mà vì chán nhớ mà cả đại bạc phải chia chôn chán nhớ đấy. ยืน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 
saw đó khơi lợi ai xem con dịp bốn đấy con dịp bốn bà này dịp bốn anh đang lục chi sắp ra đại chi ác vọt xuống ác vọt cho nó bốn rồn trái nó còn nhạc ca xuống còn áo dạ và nhạc tư dịp với dịp bốn dịp bốn tinh dường hả tầm lấy ai ta bị chi chân kịp rôm luộc tầm lấy dùm ăn kịp tinh mà đang tái rồi do nắng cứ ọt miên xuống bởi vì chi chân này cứ chi chân rôm luộc ai tầm ọt mòn tao chanh nơi mòn chắc là anh dùng mặt sau anh bao anh ta nè đôi giờ băng cọc anh đôi nơi ở đây giờ lại đấy không ở đây đấy từ ba là luôn mà ở từ là luôn lượn lên lùi lên bàn đây bị chơi bùa đấy bàn đây bị chơi chân đây lại đúng đấy nói vậy nè nói bị chơi chân do từ tinh tiệt ban đâu ta ờ quan mơn bệnh mà cua tay lắm bàn lùi lên được ai lắm ba mà cái đấy chắc tôi mà cái đấy mà con buôn này há miền tây nè mà con buôn này há mà con bè mồi nữa ok à lứa lứa mà há ba là khổm khổm á việc cái tam đó mà bà lứa mà con người há thì ao cứ đã tam tục tục á mà con buôn này há mà con buôn rơi mà cái đấy bà thằng khổm say à cái đấy là thằng khổm say bị con gì nữa chứ ba đây là cái chân tay là luôn bơm mà đấy ba tao là luôn thì hạ ca nên tao làm là luôn thôi mặt mình xin lỗi tại bờ chọc cho ba cái xin lỗi lại mang tiết ạ tao xin lỗi ạ tao dùm sài chứ dạ vậy thế nhưng thế nơi ở linh hết ạ ạ hãy đưa xa tìm bây đẹp đặt bây cho bà rước cho bà bán dạ đó ai rồi bây giờ dạng tuột đứng chân tì ạ đưa đình dân tới miền mà không mà đấy ba miền bàn tiện nơi xa lùi ạ khắc xa lùi chứ ạ khắc bờ miền ạ khắc miền đời ngay chung ai dùng tới tình đẹp được mà mơ ơn tình mơ này tới khi xa lôi hổ xí nâng à nâng à nâng à nâng ô thư chân là ô mình tên nó bị chiếc bộ đọc lại nhá thư chân á thư chú phú hợp cả lãnh ạp đưa đi đến thoái á nè mình thoa bà đá đấy bằng bàn rồi liên á nè chúng là đứng ở đứng sập lại cho đứng mới ba lọ bên tay là đứng trong cua từ xa từ đằng mới thôi chấm đứng đây yeah ấy dương từ lát mò không đâm chỉ không sập bay đứng về à về đây giờ bay ấy à ông cua sập đấy từ đâu này hả không bao nhiêu à đây này ô ở đây là gà đại à đâu là bọn bắt buộc như vậy đó là chi nhận dây tập để tập mà chúng ta móc tích đó lại chế đem kiếm chém số ở bên bằng rừng con tốt lắm chứ con tốt bên miền là chăn tẹt kết thà tật đây có bao nhiêu khai tới chế tật đây là bao nhiêu đưa đi tật đây cầm dây cao đấy thì pi đấy có bao nhiêu để con tốt được còn toàn mình mặt tục chặt đi bóng ấy nhá mà mặt việt mì mì à mì mì nó bị tinh ở đây nhỉ
mà thương bay tới rồi chừng nhưng chẳng đưa anh ra chết gặp chơi bơ nhầm nhầm thì không ta ông ca lại chia đang của rộng ta chỉ thế nhầm ạp thì không đấy của nó không sọc lắm nhưng không thể biết rồi đừng rồi xong về tại vì nó hàng sụp vơ mua dụng nuôi đến nhà thư ca anh thấy ca nó có việc nói bằng họ khai đấy bằng lấy bằng lấy chung bạc không chơi nữa bằng rấn mà khai họ ha có việc chết nè rồi đó đang mới không sọc rồi bằng rấn nè thế hả? Con phải ngoài đó hai chân không sốc rồi, hai cái biểu chiến rồi nghe khai rồi còn chấm xa bằng cành này đó bỏ xin lắm rồi, bỏ khai tao bỏ ăn bơm đi bỏ tao rồi hai bộ nhầm hai tập xa tập trăm mà la hôi nhầm vĩnh ba đập bẻ mớn nâng sổ đông bị chê nhỉ nơi kia bỏ thế tham mà khai vô vô bị kia mà khai hai sập bìa là không có bìa đó ở kia vĩnh ba nó bèm mới nữa mà chưa làm tiền mà chưa làm thấy mà khai á mà khai ơi ơi đủ với đây rồi thầy ok à nó đó là pin đi ra mà nào ấy pin của sao nào qua sao nào đây là cái xua nữa thầy đó và đó vô bị kia vô khai đó vô kia vô rồi thầy ตัวลุงเนียงเป็นนักศึกษาชิวขมายปีผู้โลกจิตีกรุบกรับอ่านเราขนมเนตีอ่านสุภาพเรื่ององค์กาเจียนนาร์บอกยี่เตียงหรือเนสไรกิมทีอุ้ยไงนี้ชมส้มจมเรียบท้าเราสอนแต่ปีชมพูเทียดก่อนหนึ่งจับหายคือชมพูตีมาไพ่ใบหนึ่งมาไพ่บุญบ่ากาลปีไงจันชมอ่านดอล ตรองกาสำหรับเจ็ดอรบอยี่เตียงหนึ่งนำโกนเตียงปีเตาเนาประเทศที่ใบคือเตาประเทศบรังเพราะโกนมันเนี่ยเนาไอ้นอสับหายตายดำใบเฟอร์ดำนาเต้าจำไม่เต้าก็ห่อเกี่ยธาเกิดคือจะยุนปีโปรเปโนองกาเอซีอาร์เอาอาทิเพียบแต่จมพัวจนเพียครุนยุนหนึ่งมันเมียนกาตะตูลจนเพียครุนขมาย เอาช่วยดำนาเตอประเทศที่ใบลายเตาตรัมเตาขนมจุมรุมนองจันเตาเลือดตึกใดขมายหรือก็เตาตามจุมรุมเซมเซนตามบันไดพรมแดนว่าผสมอันบันเต็กเตาจงจุมปูตีมาไพปียี่เตียงยุ่มบันดาทงโอบันดาเอาเตวดาโลกเก๋การเมาเจ็กขมายให้ระไว้ก็อภัพเลยตาไงสไอตาเจียงนาตัวทิศ ตาขย่มเตาสำรักอย่างโดยมนิกกำปองแต่ปลุยควายควอลสำหรับแต่เพียงมวยเมย์อย่างท่อมก็ทะเลมาโดยกิจจตึกแต่ขมายตั้งนุ๊กเวทเนียอย่างน่าเพลิมใส่ลางเพลียงมันตันดักกระพร้องสับแต่กรับกับเพลิงท่อมระบบโดยเพลาเมามาดองเทียดซาจิตไม่เลือกประเจี๊ยจนขมายน่าเลือกไปได้ไทยลันพงพางถวยขมายอสังคมถวยขมายชอบสไตล์ชอบสระนาฮาลาฮาไลตึกใดกัมพูชี ดัมเบจ่าเจงไอพอดกรอสนาดอจังไรนี่ยีเตียงชอบเรียเร่หายสำหรับจัดเพรียมทาเตาแต่โพแพร่งเงี้ยเอซีอ๋อถ้าเกิดจียุนดัตเติมหนึ่งกิจเจงมาปีกัมพูชีกล่าวบาดหายต่อตะเตียนนี่คือเจียจุมปุกตีมาไพ่ใบบุยทันหมิงยุนฮานอยเมียนกุมโรงกาพลัชมอรัตเทนีพนมปิงหนึ่งคายเนียเนียยีเตียงโจจุมรุม NWU9อาจารย์เมนกรันตายยีเตียงบัญเจ้าท่าเกิดเจียดยูนเพียมก็เมียนอนุเพียบดอกครั้งคราสับแต่องกา XCR รถแขวงได้แขวงจึงบัญเจงลานลองรูเวมวยเครื่องบอเมาตะตูลยูนคลายคลายดักนำเจ้งปีสถานรถโลเกชพอตจุมรุม NWU9เจียบันตอน นลือลานเมียนยูนคลายคลายปีกรัวซาเตียดอังกุยรองจำเจสระ เป็นนุปเจจวนขมายได้กำปองเตารงกรอดโดยบดโดยดังบังสำหรับลูกกระเลขึ้นจนเพียครวนต่างดับเนี่ยเมียนเวียสนาเมียนลานล่องโรเวอร์หมอกตัวตัวก็รถชูชอนำเครื่องหมอกซูปอดเมียนจังดังทาเธออย่างไม่บานจะเมียนลานหมอกดักนำเจงปีสมรภูมิอย่างนี้ปัตตาปุโถเอยยุนคลายคลายต่างดับเนี่ยนี่ชอบเจนเยคมายแต่หายครุบครุบเครื่องกระวีกระบาลโดยชายทาหงเบียกหงเบียก มันดังมันดังเต้ลานนี้
miền phe nghe ACR pin nè bạc bò chả chén bị cái lái cơ thân nó tàu lán cấp bông bạc bò dạng lươn tôm mực dây tiếng chliet bông riên côn từng pi ở chế pịa yuan sầm khăn sầm khăn khla khla đôi chía sầm phơng sầm ó bạc ẩn có bạc bái tàu bằng quần mong bà hai chị mui rơ siêu tàu hải ngày ti mà phê bầm pi khai mi thu na chín năm bảy sấp lán mọc chộp cho nó mực chùm rúm NWNI ພະນັກງານ ACR ກໍຫາຈົນພຽຄລູນຕັ້ງດໍາແນ່ນູ້ຈົ່ງປີຫຼານຮ່ວຍນໍາບັນດາຕើປະກົນឲ្យໂລກສະໄບຈິດໄທແລະຈະແນ່ຕຕួលຂໍຖືຈຸມຄະນະກໍາມະການບັນຊີດອລຍຸນຄ້າຍໆຕັ້ງດໍາແນ່ឲ្យໂຊຕາມກູຊາຮຽນຮຽນຄລູນກູຊາທີ 1 មានកម្មការចាប់អារម្មណ៍សង្ស័យថាជាខ្មែរក៏ចាប់ផ្ដើមធ្វើតេស្តមុនគេសាកសួរពីសោតយ៉ាងល្អិតល្អន់ប៉ុន្តែជាវាសនាល្អណាស់គ្រូសានេះទើបមកពីខេត្តសុកត្រាំងកម្ពុជាក្រោមទាំងឪពុកទាំងកូននិយាយភាសាយួនដូចយួនគ្រូសាទី 2 មានអនុស្នេហ៍អាយយួនខាងត្បូងម្នាក់ឈ្មោះងឿងវ៉ាន់ខាញ់ស្ម័គ្រចិត្តសុំសួរពីសោតព្រោះវាលឺថាយាយទៀងមកពីស្រុកត្រកូវដែលជាស្រុកកំណើតរបស់វាដែរពេលនោះយាយទៀងឆ្លើយតាមសំណួរថាកើតកើតនៅឃុំភឿហឹងស្រុកត្រកូវខេត្តកៅឡុងឆ្លើយបានតែប៉ុណ្ណោះក៏រញីរញ័របន្តទៅទៀតលេងកើត ព្រោះបារម្ភចំពោះកូនប្រុសដល់18ឆ្នាំនិងកូនស្រីដល់5ឆ្នាំដែលមិនចេះភាសាយួនមិនមាត់សោះងឿងវ៉ាន់ខាញ់នឹងអើខ្នងយាយទៀងលួងលោមថាសូមម៉ែកុំភ័យយើងមកដល់ជំរំ ខ្ញុំកើតនៅភូមិត្រាមងឿងវ៉ាន់ខាញ់ស្រាប់តែអស់សង្ស័យក៏ឈប់សួរតែត្រឹមនឹងខាញ់ក៏បណ្ដាយាយទៀងនឹងកូនទាំងពីរទៅកាន់ឃ្លាំងតម្កល់អីវ៉ាន់ដែលអង្គការមនុស្សធម៌ផ្ដល់ឲ្យចែកឆ្នាំងចានស្លាបព្រាកន្ទែលមុងភួយរួចនាំទៅកាន់កន្លែងមួយទំហំ2ម៉ែត្របួនជ្រុងមានតែដំបូលដេកផ្ទាល់ដីប្រគល់ឲ្យម៉ែកូនយួនក្រែងខ្លាយសំណាក់នៅ ជំរំNWNI ថេតណូឡូទឹកដីកម្ពុជានៅក្នុងព្រៃដាច់ស្រយាលជាប់ស្នាមភ្លោះដែលរាជការថៃជីកសម្រាប់សង្កលព្រំដែនខ្មែរថៃជំរំនេះមានផ្ទៃដីប្រហែល 2 ហិកតាមានទីហានថៃមុខកាយសាហាវឈោប៉ាត់ជុំវិញចម្ងាយ 5 ម៉ែត្រពីម្នាក់ទៅម្នាក់ជនភៀសខ្លួនដែលសំណាក់នៅក្នុងជំរំនេះត្រូវគេចាត់ទុកថាជាជនជាប់ឃុំព្រោះទីហានថៃ ហាមិនអោយដែលចេញពីជំរំជាដាច់ខាតនៅពេលនោះACRសន្និដ្ឋានថាជនជាតិយួននៅក្នុងជំរំនេះមានចំនួនដល់ទៅ4ប៉ុណ្ណេះដែលឧបត្ថម្ភទំនុកបំរុងគ្រប់បែបយ៉ាងពីសំណាក់សាសនាកាតូលិកក្នុងមួយថ្ងៃចែកបាយម្ហូប2ពេលនិងទឹកចំនួន4លីត្រម្នាក់ជំរំនេះគេចាយតែបរិយចំនួនលុយ ជាច្រើនថ្ងៃទើបដឹងថាមានយួនខ្លែងខ្លាយយ៉ាងច្រើនសំណាក់នៅក្នុងជំរំនេះពីព្រោះយាយទៀងតែតែឃើញសាក់បីជាតិថៃដែលទទួលខុសត្រូវជំរំតែតែឆ្លោះប្រកែកយ៉ាងតឹងសរសៃក៏ខំថ្មិញដាក់ភ្នាក់ងារ ACR ដែលជាអ្នកទទួលខុសត្រូវដឹកជនជាតិយួនមកកាន់ជំរំនេះពេលគណៈកម្មការហៅធ្វើតេស្តយួនខ្លែងខ្លាយមិនចេះភាសាយួនឡើយយាយទៀងក៏លោបលួចដើរសួរសុខទុក្ខអ្នកទាំងនោះ ដោយនិយាយភាសាយួនខ្លះខ្មែរខ្លះទើបដឹងថាមានយួនខ្លែងខ្លាយយ៉ាងហោចណាស់ក៏ជាងពាក់កណ្ដាលដែរព្រោះពីឆ្នាំ1975មានជនជាតិចិនខ្លះជាតិខ្មែរចេះភាសាយួនខ្លះពេលដែលយាកកងចូលមកស្រុកខ្មែរប្រមូលអនិកជនយួនកើតនៅស្រុកខ្មែរនាំយកទៅលាក់ទុកនៅប្រទេសវៀតណាមពួកនេះបានឡំខ្លួនធ្វើជាយួនព្រះខ្លួនទៅជាមួយ នៅឆ្នាំ1970 ប្រមូលបានប្រទេសខ្មែរវិញស្រាប់តែភ្ញាក់ព្រោះឃើញយួនហាណូយចូលមករាតត្បាតពាសពេញប្រទេសខ្មែរទៅវិញទើបគ្រប់គ្រប់គ្នាអាចសន្និដ្ឋានថាអង្គការអនាមិកគឺយួនហាណូយ
ពីព្រោះក្នុងឆ្នាំ1975ក្រុមនេះបានឃើញអង្គការអនាមិកសម្លាប់ខ្មែរយ៉ាងវក់វីដោយផ្ទាល់ភ្នែកខ្មែរមួយនគរដែលមិនតាន់ដល់វេនស្លាប់ត្រូវអង្គការដេញឲ្យចេញចោលទីលំនៅដែលតដេកពាសវាលពាសព្រៃអត់បាយអត់ទឹកផ្ទុយទៅវិញពេលជាមួយគ្នានេះយួនហាណូយចូលមកកាន់ប្រទេសខ្មែរប្រមូលអនុកជនយួនមានចំនួន 2 ធំធំជីយ៉ាងស្រួលព្រមទាំងមានបាយទឹកគ្រប់គ្រាន់ឡាក្រុមនេះវិលមកដល់ស្រុកខ្មែរស្រាប់តែជួបប្រទេសកលបិចយួនហាណូយប្រើស្នៀតចៅប្លន់បាញ់អាកសម្លាប់យ៉ាងសាហាវកំចាយមើលទៀតដូច្នេះគ្រប់រូបឃើញថាកលបិចរបស់អង្គការអនាមិកនៅយួនហាណូយចេញតែពីប្រភពតែមួយជាមួយគ្នាគ្រប់រូបគ្មានទីពឹងខកខូចចិត្តអស់សង្ឃឹមក៏នាំគ្រួសារ រដ្ឋរហូតមកដល់ជំរំនងច័ន្ទមានបំណងចូលកាន់ជំរំខាវីដាងប្រទេសថៃរួចដឹងថា ACR ទទួលជនភៀសខ្លួនជនជាតិយួនជាអាទិភាពប្រជាជនទាំងនោះក៏សម្រេចចិត្តយកសញ្ជាតិជាយួនម្ដងទៀតត្រូវតាមពាក្យចាស់ចាស់ដំណាលថាគ្រូកាចសិស្សខូចយួនម្យ៉ាងទៀតគឺខ្មែរកម្ពុជាក្រោមជាពិសេសអតីតមេតិហ៊ានអាមេរិកកាំងដែលត្រូវយួនហាណូយចាប់ នាំទៅលុតដំដាក់ខ្នោះឬដាក់គុកក្នុងរយៈ3 ឆ្នាំរួមមានវាសនាសេះសល់នៅរស់បានវិលត្រឡប់មកកាន់ទីលំនៅភូមិស្រុកវិញក៏ត្រូវយួនហាណូយខ្លំមើលគ្រប់ដង្ហើមអស់សង្ឃឹមក៏រត់មកកាន់ប្រទេសថៃរួមមកដល់ប្រទេសថៃថៃស្ដាប់ការសន្ទនាភាសាខ្មែរកម្ពុជាក្រោមថៃយល់ច្រឡំថាជាយួនក៏បញ្ជូនយួនចំពោះនេះមកកាន់ជំរុំ NWU9មានចំនួន400នាក់មានបូដោយចំនួន400នាក់ដែលខ្លះជាចារជនរបស់យួនហាណូយក៏រត់មកបង្កប់ខ្លួនក្នុងជំរំនេះដែរចំណែកជនជាតិយួនសច្ចរិតស្លូត្រង់ពិតៗដែលភៀសខ្លួនរត់តាមផ្លូវគោកមកកាន់ប្រទេសថៃមានឧបសគ្គយ៉ាងច្រើនគឺត្រូវរត់ឆ្លងកាត់ប្រទេសកម្ពុជាដែលមានបូដោយយាមល្បាតយ៉ាងម៉ត់ចត់បើវាចាប់បានវាវាយធ្វើទរណកម្មរហូតដល់ស្លាប់ បាក់ខ្មែរក្រហមចាប់បានវាវាធ្វើបាបសម្រាប់ចោលមួយលើកទៀតលោកមកដល់ប្រទេសថៃថៃវាធ្វើបាបបាទស្រីស្រីវាចាប់នាំយកទៅរំលោភរួចសម្រាប់ចោលបាទប្រុសប្រុសវាចាប់យកទៅសម្រាប់ដូរខោអាវបញ្ច្រកថ្នាំបញ្ចុះព្រោះវាដឹងថាពួកយួនអស់នេះតែងតែលាក់មាសពេជ្រតាមថ្នេរខោអាវនិងលេបលាក់ទុកក្នុងក្រពះមានខ្លះត្រូវពួកវាសម្រាប់ចោលថែមទៀតដូច្នេះក្រសាលនីមួយៗដែលរត់តាមផ្លូវគោកតាមប្រទេសកម្ពុជា ត្រឹមរំមកដល់ជំរំ NWU9 ត្រូវរងគ្រោះស្លាប់ជិតអស់មានគ្រួសារខ្លះត្រូវគេសម្រាប់ចោលអស់មួយពូជក្នុងចំណោមជនជាតិយួនត្រឹមត្រូវពិតៗដែលភៀសខ្លួនមកដល់ជំរំ NWU9នេះមានប្រាំនាក់ខ្លាយទៅជាឈ្កួតវក់វីពីរនាក់ទៅជាវងវែងនៅក្បែរអង្រឹងរបស់យាយទៀងមានបងប្អូនជាតិយួនពីរនាក់អង្គុយក្នុងអង្រឹងជាមួយគ្នាកូនយួនម្នាក់ទៀតអង្គុយក្បែរនោះផ្ទាល់ដីមានអាយុស្របាលគ្នា អោកវ៉ាជង្គង់ទល់មុខនិយាយខ្សឹបខ្សៀវស្ដាប់មិនច្បាស់ថាជាភាសាអ្វីឡើយស្រាប់តែសើចខ្លាំងៗរបៀបរិះគន់ពេបជ្រាយយាយទៀងក៏សួរតកូនយួនទាំងបីនាក់នោះជាភាសាយួនថាតើកូនកូនសើចពីរឿងអ្វីម្នាក់ឈ្មោះប៊ុយកំឡុងឆ្លើយឡើងថាពួកខ្ញុំនឹកឃើញចង់សើចរឿងអាខ្មែរក្រហមវាកាចសាហាវណាស់វាសម្លាប់តែជាតិរបស់វាតែពេលជួបយួនវាគោរពខ្លាចយួនដូចខ្លាចខ្លា បុយកំឡុងក៏និទានរឿងរបស់វាបន្តទៅទៀតថាកាលពីឆ្នាំ1976នៅពេលដែលអង្គការទទួលជ័យជំនះភ្លៀមអង្គការបញ្ជាឲ្យខ្មែរក្រហមចាប់ម៉ែឪខ្ញុំនិងម៉ែឪអាឡុកនាំយកទៅសម្រាប់ចោលភ្លៀមជាមួយនឹងប្រជាជនខ្មែរនៅខេត្តតាកែវយ៉ាងវក់វីបុយកំឡុងនិយាយបានតែប៉ុណ្ណោះក៏បែរទៅរកបងវាហើយនិយាយជាភាសាខ្មែរថាអាភុងឯងនិយាយបន្តពីអញទៅអញនិយាយយួនកើតទៅវិញ យាយទៀងភ្ញាក់ព្រើតសើចហើយក៏និយាយជាភាសាខ្មែរតបទៅវិញថាជួយក្មួយឡុងនិយាយជាភាសាខ្មែរចោះខ្ញុំស្ដាប់បានទាំងអស់បុយកំឡុងក៏និយាយរឿងរបស់វាជាភាសាខ្មែរជារបូកច្របល់ជាមួយភាសាយួនបន្តទៅទៀតកាលពីពួកយួនចូលមកប្រមូលពួកខ្ញុំនាំទៅកាន់ប្រទេសវៀតណាមខ្ញុំនៅតូចណាស់ក្នុងរយៈពេល 3 ឆ្នាំខ្ញុំក៏រត់មកកាន់ប្រទេសថៃភាសាយួនខ្ញុំចេះបន្តិចបន្តួចឯភាសាខ្មែរខ្ញុំភ្លេចសឹងទាំងអស់ទៅហើយ លោកបន្តទៅទៀតថាខ្ញុំមានបងប្អូនប្រុស 3 នាក់ម៉ែឪខ្ញុំស្លាប់អស់ហើយ
បងទី1ឈ្មោះប៊ុយថាញ់មីងអាយុ28ឆ្នាំបងទី2ឈ្មោះប៊ុយថាញ់ភុងអាយុ9ឆ្នាំនិងខ្ញុំអាយុ8ឆ្នាំចំណែកអាឡុកអាយុ8ឆ្នាំខ្មែរក្រហមប្រមូលពួកខ្ញុំទាំង4នាក់បញ្ចូលក្នុងកងចល័តបង្ខំឲ្យធ្វើការទាំងយប់ទាំងថ្ងៃក្នុងខែកក្កដាឆ្នាំ1996ចាប់ពីស្រាប់តែឃើញយួនចំនួន15នាក់ចូលមកកាន់កន្លែងពួកខ្ញុំកំពុងតែលើកទំនុកទឹក រួចចេញបញ្ជាក្នុងនាមជាតំណាងអង្គការបង្កប់ឲ្យខ្មែរក្រហមប្រមូលប្រជាជនយួនដែលនៅក្នុងកងចល័តទាំងអស់ឲ្យពួកវាពួកខ្មែរក្រហមខ្លាចពួកយួនទាំង15នាក់នេះខ្លាំងណាស់ទទួលគោរពបញ្ជាដើរប្រមូលកូនយួនក្មេងៗទាំងអស់បានចំនួន17នាក់ដែលមានខ្លួនខ្ញុំនៅពេលនោះដែរអ្នកដែលមានអាយុច្រើនជាងគេគឺបងមីងតែម្នាក់គាត់ខ្មែរក្រហមត្រូវប្រមាថប្រមូលរោងអង្គរនិងមហូបឲ្យបានគ្រប់គ្រាន់ ហើយរែកជូនដំណើរពួកយើងទៅប្រទេសវៀតណាមស្បៀងត្រូវរៀបឲ្យបានគ្រប់សម្រាប់បាយ2ពេលសម្រាប់ចំនួនមនុស្ស 40 នាក់លុះធ្វើដំណើរទៅដល់ព្រំដែនយួនខ្មែរហើយយួនបង្កប់ឲ្យខ្មែរទាំងនោះកប់អាវុធក្នុងដីសិនរួចទៅវាបង្កប់ឲ្យខ្មែរក្រហមសែងអីវ៉ាន់បន្តទៅទៀតសំដៅភូមិមេឡាយពេលបាយថ្ងៃត្រង់យួនបង្កប់ឲ្យខ្មែរក្រហមទៅរកទឹកមកហូប ពួកវាមិនដឹងថានៅស្រុកយួនមានកន្លែងទឹកប្រៃមានកន្លែងទឹកសាបទេវាដងទឹកប្រៃមកឲ្យពួកយើងយួនឃើញដូច្នោះក៏បញ្ជាឲ្យខ្មែរក្រហមអោនក្បាលសំពះសុំទោសពួកយើងព្រមទាំងស្ដីបន្ទោសដោយសត្វអីចឹងគឺនឹកឃើញត្រង់កន្លែងនេះហើយដែលពួកយើងខ្ញុំនាំគ្នាសើចនោះព្រោះហើយពួកក្មេងៗយួនទាំងនោះក៏សើចកាច់កបន្តទៅទៀតយាយទៀងសួរទៅក្មេងយួនទាំងនោះថាតើបងមីងរបស់ឯងចេះនិយាយខ្មែរឬទេ បុយថាញ់ភុងក៏សើចម្ដងទៀតព្រមទាំងឆ្លើយថាបងមីងចេះនិយាយចេះអាននិងសរសេរអក្សរខ្មែរច្បាស់លាស់ណាស់នៅឆ្នាំ1996គាត់ប្រឡងជាប់បាក់ឌុបនៅស្រុកខ្មែរភុងត្រូវអខាននិយាយត្រឹមនេះដោយឃើញបងមីងរបស់វាដើរចូលមកមីងឮខ្លះៗពីចម្ងាយក៏សំឡក់មកប្អូនប្រុសវាតែភុងធ្វើមិនដឹងក៏និយាយបន្លប់ទៅបងវាថាបងមីងអ៎អ៊ំទៀងចេះនិយាយភាសាខ្មែរនៅក្នុងជំរំ NWU9មីងនឹងយាយទៀងចង់អង្រឹងបាវដេជិតគ្នាជាច្រើនខែប៊ុយថាន់មីងរាប់អានស្រឡាញ់យាយទៀងដោយម្ដាយបង្កើតរបស់វាវានិយាយប្រាប់យាយទៀងជាហូហែថាខ្ញុំនឹកនឹកទៅគួរឲ្យឆ្ងល់ណាស់ថាពួកខ្មែរក្រហមកាចសាហាវណាស់សម្រាប់ខ្មែរជាតិឯងឥតមេត្តាតែផ្ទុយទៅវិញនៅពេលណាវាជួបយួនវាក៏រុបស្ដាប់បញ្ជាដូចជាវាយ មិញបន្តទៅទៀតថាលោកនាំក្រុមខ្ញុំមកដល់ភូមិមេឡាយហើយយួនក៏បំបែកក្មេងដល់6នាក់ចេញដើម្បីបញ្ចូលទៅក្នុងកងចល័តខ្មែរក្រហមដែលស្ម័គ្រចិត្តកំទេចសក្តិភូមិនិងចក្រពត្តិហើយខ្លួនខ្ញុំយួនបញ្ជូននៅក្នុងសាលាយោធាជាមួយក្មេងៗអាយុស្របាលគ្នាជាច្រើនប៉ុណ្ណេះទៀតដែលគេប្រមូលមកពីគ្រប់ទិសទីនៅស្រុកខ្មែរពួកនេះជាខ្មែរយ៉ាងជ្រៅជ្រះមានសញ្ញាបត្រដូចខ្ញុំលើពីនេះទៅទៀត ពួកនេះដោះចិត្តចង់វិលចូលស្រុកខ្មែរវិញដើម្បីសងសឹកវាយខ្មែរដែលត្រូវគេនាំឲ្យធ្វើបាតុកម្មវាយម៉ែឪបងប្អូនវាកាលពីឆ្នាំ 1970 នៅភ្នំពេញលោកហាត់រៀនចេះចាប់ត្រូវផឹកទឹកសម្បត្តិយកសញ្ជាតិជាខ្មែរឧទាហរណ៍ចំពោះរូបខ្ញុំនេះគេដាក់ឈ្មោះឲ្យខ្ញុំថាមិតម៉ាងហើយគេបញ្ជាក់ប្រាប់ពួកខ្ញុំថាគឺពួកយើងនេះហើយដែលជាខ្មែរថ្មីជាម្ចាស់ទឹកដីកម្ពុជាតអនាគតយួនហាណូយបានបំពាក់ សាកឲ្យខ្ញុំជាអនុសេនីយ៍ត្រីមានភារៈជាមេកាន់ក្តាប់យោធាខ្មែរក្រហមដែលស្ម័គ្រចិត្តកំទេចសាកដែលភូមិនៃចក្រពត្តិអាមេរិកខាងមូលដ្ឋានយ៉ាងធំរបស់ពួកនេះគឺស្ថិតនៅក្បែរភូមិមេឡាយក្នុងខែកុម្ភៈឆ្នាំ 1979យួនហាណូយបញ្ជូនខ្មែរក្រហមក្រុមនេះចូលតាំងមូលដ្ឋានពីសពេញព្រៃនៃប្រទេសកម្ពុជាក្នុងចំណោមពួកនេះមានខ្ញុំភួងឡុងនិងឡុក ដែលត្រូវគេបញ្ជូនមកកាន់ព្រៃតាក់ភ្នំខេត្តបាត់ដំបងមិញបញ្ជាក់ថែមទៀតថាពួកខ្ញុំដើរវៀងតាមប្រទេសឡាវប្រទេសថៃឡង់ហើយចូលមកកាន់ប្រទេសខ្មែរដោយកាត់តាមផ្លូវសម្ងាត់គឺរូងភ្នំដងរែកយួនហាណូយដឹងថាខ្ញុំចេះអក្សរខ្មែរជ្រៅជ្រះវាក៏បញ្ចូលខ្ញុំមកក្នុងជួរបញ្ញវន្តដែលជាអនុជនយួនកាលនៅស្រុកខ្មែរដែលចេះសរសេរនិងនិយាយខ្មែរយ៉ាងច្បាស់លាស់ នៅឆ្នាំ1981យួនហាណូយតែងតាំងខ្ញុំឲ្យធ្វើជាចារកិច្ចនៅស្រុកអង្គរបុរី
mít mang có lùi bắn đá à phung à long nâng à lốc chênh bị ông ca dù thiê khmai gà hôm. Rồi hai có bắn đá khía chỗ căn chùm rung nòng chăn. Hai, đã trâu kê bình chún chỗ căn chùm rung NW9 ní, tại mà đòn. Mít mang bình chạy thả, vì mình chỗ chật bùm ra dùn Hà Nội tê, bố vì nấy tăng răng nà. Dù bài bảo vệ sàn cổ lịch ngô ngực ổn thật cả, vì chân này bà đích dùn là thôi chạy khmai, chẳng này khmai về bẩm bài ở tư chạy krom krom. Rồi vì nhu nhuận, krom ni mùi ở sớp ca ở vì. Dù chân này sắp ngay, rồi vô ta sớp ca khmai kỳ này anh, đồng bây phục gặp chất cho vài dùn Hà Nội. Mết mang sân đi thàn thả, ông ca cử dùn Hà Nội. Rồi vì bàn khơi phát tập này thả khmai cổ hôm, khlác nâng cổ rụp bình chìa dùn Hà Nội đô chìa cho vài này. ក្នុងខែធ្នូឆ្នាំ1977បងប្អូនរបស់វាបានឃើញផ្ទាល់ភ្នែកថាអង្គការបញ្ជូនយោធាខ្មែរក្រហមចំនួនប្រាំពីរប៉ុណ្ណេះឲ្យដើរចូលលន្ទាក់ខ្សែត្រៀមរបស់បូដោយហើយដែលត្រូវបូដោយបាញ់សម្លាប់ចោលខ្ទេចនៅក្បែរភូមិមេឡាយមិញបញ្ជាក់ថាជាបញ្ចប់ទៀតថាយួនហាណូយបានព្រៀងគម្រោងការប្រែឈ្មោះរដ្ឋធានីភ្នំពេញនៅខែនេះជាភាសាយួនរួចទៅហើយ មានកលបែកមួយដែលយួនហាណូយប្រើឧទាហរណ៍កាលណាយួនចាប់ខ្មែរម្នាក់បានវាយកមកសួរចម្លើយបើជនរងគ្រោះនោះឆ្លើយឈ្មោះខេត្តជាខេត្តខ្មែរជននោះត្រូវគេចោទប្រកាន់ថាជាចារកជនរបស់ខ្មាំងទៅនឹងមកដល់បានជាមិនដឹងថាខេត្តខ្មែរទាំងនោះត្រូវគេដូររួចអស់ទៅហើយដូច្នោះជននោះត្រូវគេឃុំឃាំងទុកសិនមានឃើញទេស្នៀតនេះយួនហាណូយធ្វើឲ្យខ្មែរខ្លាចជាប់ឃុំទោះបីជាចង់ឬមិនចង់យ៉ាងណាក៏ដោយខ្មែរខ្លាចជាប់ឃុំត្រូវតែ
ហៅឈ្មោះខេត្តខ្មែរនោះតាមយួនវាដាក់តារាងប្រែឈ្មោះខេត្តពីឈ្មោះខ្មែរទៅជាឈ្មោះយួនឈ្មោះខេត្តខ្មែរមួយរដ្ឋធានីភ្នំពេញយួនវាហៅថាក្រុងហូជីមិញពីរក្រុងកណ្ដាលវាហៅថាក្រុងប៊ិនត្រែបីក្រុងស្វាយរៀងវាហៅថាក្រុងឡុងអាន៤ក្រុងតាកែវហៅថាក្រុងអានយ៉ាង ប្រាំក្រុងសៀមរាបឧត្តរមានជ័យហៅថាក្រុងប៊ិនត្រីធានប្រាំមួយក្រុងកំពង់ឆ្នាំងហៅថាក្រុងហូយ៉ាងប្រាំពីរក្រុងកោះកុងហៅថាក្រុងមីងហៃប្រាំបីក្រុងព្រះវិហារហៅថាក្រុងថនហៃប្រាំបួនក្រុងរតនគិរីហៅថាក្រុងងាបិងដប់ក្រុងក្រចេះហៅថាក្រុងស៊ុងបែដប់មួយក្រុងកំពង់សោមហៅថាក្រុងហៃហ្វុងដប់ពីរក្រុងកំពង់ចាមហៅថាក្រុងតៃនិងដប់បីក្រុងព្រៃវែងហៅថាក្រុងដងថាប់ ដបួនក្រុងកំពង់ធំហៅថាក្រុងដងណៃដបប្រាំក្រុងបាត់ដំបងហៅថាក្រុងខ្យងណាំឬដានាំងដបប្រាំមួយក្រុងពោធិ៍សាត់ហៅថាក្រុងទៀងយ៉ាងដបប្រាំពីរក្រុងកំពតហៅថាក្រុងគៀនយ៉ាងដបប្រាំបីក្រុងកំពង់ស្ពឺហៅថាក្រុងគិវឡុងដបប្រាំបួនក្រុងស្ទឹងត្រែងហៅថាក្រុងភូខាញ់និងម្ភៃក្រុងមណ្ឌលគិរីហៅថាក្រុងដាឡាត់មានព័ត៌មានខ្លះៗទៀតលេចឮមកថាអង្គការ បានបញ្ជូនយោធាដែលស្រឡាញ់សម្ដេចអ៊ូនាំយកទៅឲ្យបូដូចបាញ់សម្លាប់ចោលជាបន្តនៅទីកន្លែងផ្សេងៗទៀតម្យ៉ាងវិញទៀតពេលយួនហាណូយចូលមកលុកលុយរាតត្បាតប្រទេសខ្មែរភ្លាមគឺនៅខែមករាឆ្នាំ1949វាដែលជ្រើសរើសរកខ្មែរក្រហមសេះសល់ដែលជាឃាតករដ៏សាហាវឃោរឃៅដែលមានស្នាដៃធ្លាប់សម្លាប់ខ្មែរមានអ្នកធ្លាប់សម្លាប់ខ្មែរក្នុង1ថ្ងៃ50នាក់ មានអ្នកធ្លាប់សម្លាប់ខ្មែរក្នុង1ថ្ងៃ150នាក់ពួកនេះត្រូវយួនហាណូយនាំយកទៅលាក់ទុកនៅភូមិព្រៃលាវស្រុកកងមាសខេត្តកំពង់ចាមព្រោះយួនហាណូយមានគម្រោងការបង្កើតឃាតករអាថ៌កំបាំងដោយការចំនួនអង្គការអនាមិកនៅឆ្នាំ1970ឡើងវិញវាដាក់ឈ្មោះថាបងឯកបដិវត្តន៍